គុំតា3ដងសិន អសាធុសាធុ សុខៈតែឲ្យលើកជូនមកចា មកលើកជូនមកនេះ លើកមកណោះថតបាន សាធុសាធុ អាយុវណ្ណៈតខៈពលៈ កូនកូនព្រមទាំងចៅចៅដែលខែមនសនទៅទៅបានរងតែជាមានឱកាស មានបច្ច័យ មានលោកដែលយកមកជូនពុកម៉ែនេះ ក៏សូមដល់ផលបុណ្យដល់បពការីជនមេតាបៃតារបស់កូន បាក់បែកចែកឋានទៅកាន់លោកខាងមុខនោះ ហើយលោកផ្លត់តិទៅកាន់ទីទៀបរៀបស្មើ កសលផលបុណ្យក្រោយពោស័ព្ទសាធុការ សូមទីកដាជួយរងចម្រើន បាទ សូមឲ្យកូនមានជំងឺនឹងជាសះស្បើយទាំងអស់គ្នា ជាពិសេសសុខដុមរមនានៅក្នុងក្រុមគ្រួសារ ពុទ្ធពរទាំងឡាយ5ប្រការ អាយុវណ្ណៈសុខៈពលៈបរិភិនៈកបីគ្លៀងគ្លៀតឡើយ សុខចម្រើនទាំងអស់គ្នា បាទ ថ្វាយគុំ3ដងទៀតមក គាត់ណាអើយ អាយុវណ្ណៈសុខៈពលៈចម្រើន គាត់គាត់